Please click subscribe and click ring to get new videos. You're listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì zài bù qiú a zì sè réi. Nǐ jī kāng bì tì zài rú bā bù qiú a zì sè réi jiē piā sā khmāi. Bù qiú a zì sè réi sōng sā kum lù ngān yīng tēng ó pì rát tēnì Washington nèi sā rát Amrit. បាទខ្សែផ្ទាល់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ7កើតខែចែកឆ្នាំរកានុប្រស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែមីនាគ្រិស្តសករាជ2013បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ សហរដ្ឋអាមេរិកនឹងពិចារណាផ្តល់ជំនួយដល់កម្ពុជាវិញប្រសិនបើរបបលោកហ៊ុនសែនដោះលែងអ្នកទោសនយោបាយនិងឲ្យគណៈបកសង្គ្រោះជាតិដំណើរការដូចដើមអ្នកវិភាគបារម្ភថានយោបាយរបស់មេដឹកនាំគណៈបកកណ្ដាលអំណាចនិងបកប្រឆាំងនឹងធ្វើឲ្យកម្ពុជាមានសង្គ្រាមស៊ីវិលរួមនឹងព័ត៌មានមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាបាទលោកនាយនាងជាទីមេត្រីសហរដ្ឋអាមេរិកនឹងពិចារណាផ្តល់ជំនួយដល់កម្ពុជាឡើងវិញតែក្នុងករណីរបបលោកហ៊ុនសែនដោះលែងអ្នកទោសម្នាក់សកាទាំងអស់និងអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការដូចដើមឡើងវិញក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលស្នើឲ្យសហរដ្ឋអាមេរិកត្រូវគោរពសិទ្ធិសម្រេចរបស់កម្ពុជាក្នុងការរំលាយគណៈបកសង្គ្រោះជាតិពីរដ
ដោយសារតែការបញ្ជាក់របស់សហរដ្ឋអាមេរិកនៅក្នុងការផ្ដល់បន្តការឈប់បន្តផ្ដល់ជំនួយដល់កម្ពុជាតទៅទៀតប្រសិនបើស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យមិនប្រសើរឡើងនេះ ត្រូវបានបញ្ជាក់នៅក្នុងកញ្ចប់ថវិកាថ្មីដែលព្រឹទ្ធសភាអាមេរិកទើបតែអនុម័តកាលពីព្រឹកថ្ងៃសុក្រទី23ខែមីនានេះឯងកញ្ចប់ថវិកាថ្មីដែលមានទំហំទឹកប្រាក់1.3លានដុល្លារមិនបញ្ចូលក្នុងថវិកាណាមួយដើម្បីជួយដល់របបលោកហ៊ុនសែននោះទេលើកលែងតែមានរបាយការណ៍ប្រសើរឡើងវិញអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាពីរដ្ឋមន្ត្រីការបរទេសអាមេរិក កាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017កន្លងទៅនេះពលគឺក្នុងថ្ងៃដែលរំលាយគណៈបក្សសង្គ្រោះជាតិក្រសួងការបរទេសអាមេរិកបានចេញសេចក្តីថ្លែងការណ៍ភ្លាមៗថ្កោលទោសចំណាត់ការរបបលោកហ៊ុនសែនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកាលនោះអាមេរិកព្រមមានថារបបលោកហ៊ុនសែននៅមិនទាន់ហួសពេលនៅក្នុងការពិចារណាឡើងវិញករណីរំលាយគណៈបក្សប្រឆាំងមួយនេះ ក៏ប៉ុន្តែរហូតដល់ខែកុម្ភៈឆ្នាំ2018នៅតែគ្មានដំណោះស្រាយទើបរដ្ឋាភិបាលអាមេរិកចេញសេចក្តីថ្លែងការណ៍កាត់ផ្តាច់ជំនួយជាច្រើនដែលធ្លាប់តែផ្តល់ដល់របបលោកហ៊ុនសែនរហូតមកដល់ពេលនេះស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅតែធ្លាក់ចុះដុនដាបដដែលទើបព្រឹទ្ធសភាអាមេរិកមិនបញ្ចូលខ្ទង់ថវិកាដើម្បីជួយដល់កម្ពុជានោះទេ សារព័ត៌មានភ្នំពេញប៉ុស្តិ៍ចេញផ្សាយថ្ងៃទី26ខែមីនានេះបានដកស្រង់ឯកសារកញ្ចប់ថវិកាដែលព្រឹទ្ធសភាអាមេរិកត្រូវបានអនុម័តនេះដោយកំណត់លក្ខខណ្ឌថាការបន្តផ្តល់ជំនួយដល់កម្ពុជាអាចធ្វើទៅបានតែក្នុងករណីរបបលោកហ៊ុនសែនដោះលែងអ្នកទោសនយោបាយទាំងអស់រួមទាំងអ្នកសារព័ត៌មានមន្ត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីបកប្រឆាំងផងដែរ អាស៊ីសេរីព្យាយាមតាក់ទងសុំការបំភ្លឺពីមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីគឺលោកផៃស៊ីផាននៅថ្ងៃសុក្រទី20ខែមីនានេះតែទូរស័ព្ទគ្មានអ្នកទទួលប៉ុន្តែមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាឯណោះវិញគឺលោកសុកអេសានមិនភ្ញាក់ផ្អើលទៅនឹងជំហររបស់សហរដ្ឋអាមេរិកនេះទេជាពិសេសមិនភ្ញាក់ផ្អើលទៅនឹងជំហរនៅក្នុងការកាត់ផ្តាច់ជំនួយនេះព្រោះលោកចាត់ទុកប្រទេសមហាអំណាចមួយនេះក៏ជាផ្នែក
យយ៉ាងច្រើនពីសហគមន៍អន្តរជាតិលោកអះអាងថារបបលោកហ៊ុនសែនមិនត្រូវការជំនួយថវិកាដែលមានលក្ខខណ្ឌណាមួយនោះទេព័ត៌មានគឺថាប្រមុខរដ្ឋាភិបាលសម្ដេចជូហ៊ុនសែនយកខ្លោបបានប្រកាសជាចំហឲ្យមិនអាចយកឯករាជ្យនិងអធិបតេយ្យភាពទៅដោះដូរនឹងលុយកាក់ជាជំនួយជាអីផ្សេងៗដើម្បី
បាត់បង់ឯករាជ្យនិងអធិបតេយ្យភាពរបស់យើងបានលោកសុកអេសានក៏បានរិះគន់ដល់ប្រទេសសៃសប្រាំដែលរួមមានទាំងសហរដ្ឋអាមេរិកនេះផងដែរដែលរួមគ្នាធ្វើសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី25ខែមីនាកន្លងទៅនេះនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដោយបានថ្កោលទោសរបបលោកហ៊ុនសែនជុំវិញបញ្ហារំលោភស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក្រុមប្រឹក្សាសិទ្ធិមនុស្សនេះមានសមាជិកទាំងអស់40%ប្រទេសប្រទេសពីធំៗដែលមិនចូលរួមចុះហត្ថលេខាថ្កោលទោសរបបលោកហ៊ុនសែនគឺមានប្រទេសចិននិងប្រទេសជប៉ុនប្រទេសចិនមានហេតុផលមិនគ្រប់គ្រងសេចក្តីថ្លែងការណ៍ដោយសារអះអាងថាចង់រក្សាជំហរមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាក៏ប៉ុន្តែប្រទេសជប៉ុនឯនោះវិញមិនចូលរួមថ្កោលទោសកម្ពុជាដោយសារចង់បើកច្រកឲ្យមានការសន្តិភាពគ្នាជាមួយកម្ពុជាដើម្បីរកដំណោះ
ដើម្បីពិភាក្សាគ្នាជុំវិញបញ្ហាក្រុងដំបន់កិច្ចសហប្រតិបត្តិការទ្វេភាគីជាមួយកម្ពុជានិងបញ្ហាបោះឆ្នោតនៅខែកក្កដាខាងមុខដែលសហគមន៍អន្តរជាតិកំពុងតែព្រួយបារម្ភថានឹងគ្មានភាពសេរីយុត្តិធម៌និងត្រឹមត្រូវនោះទេដោយសារតែការធ្វើទុកបុកម្នេញលើគណបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាជាដើមនោះតំណាងជាន់ខ្ពស់របស់ប្រទេសជប៉ុនគឺលោកកេនតារូសូណូរ៉ាបានលើកឡើងអំពីជំហររបស់
thiên cho là nai cái nạp bác sân khu chiên lục xăm ràng xí ai nó vĩnh, quam trò bà tế chấp bọn nà khăn ông ká đá tu chiên nạ xâm rộp xâm rúa, khăn ông ká rôk đâm nọ srai nà yô bay nà Campuchia. Lục xăm ràng xí bạp bạch chú bà răng chì khai mạ phí xa IFE, ká bịt ngay tì bì khai khổng phẹ. Xâm tốt ká bịt ngay tì mạ phê bòm bay khai khổng phẹ. Thà chấp bọn miên tu nì tì mùi đó xâm khăn nà khăn ông ká bạch đuôi bạch đam ประเทศญี่ปุ่นกาปีคายกลมแพะกันล้อนเต็นนี้บานพัดดาวทาวิกาจิตปรำใบเลียนดอลลาร์ดำใบช่วยพนัยประจัยกันเต็นดอลโกโจบอได้ครองนู้มีนกาพัดดาวเชียทงชนาวดอลกันแนกการมาตรการเชียดจอมกาบอชนาวในกัมพูชีบัดออกกลุ่นลูกนเรศ บัดลือในหนึ่งจิตติเมตรีคณะปะสังครูจิตเจงสกเดทลายกาควอนโตรกาอัมพีวิวระบบประเทศจำนวนสายสปรัมในกรมประชาสถิตมนุษย์องค์การสหประชาชาติได้จุ่มรุ่งระบบลูกคนแสนดอกเลนลูกกำศขาประเทศคณะปะสังครูจิตหนึ่งเนตุไม่เนสกาเตียงอ๋อหนึ่งดอลเพียบสลบฉบับหลังวิ่งดอลคณะปะสังครูจิตสกเดทลายการะบบคณะปะสังครูจิตในทางสกติมาเผยใบไขมีนานี่ก็บานบัญชีจุ่มโฮยังฉบับทากาบอชนา เชียดในจ้องคายกะกระดาคังบุกนี้ประสนบ้ามันเมียนวัดเมียนคณะปะสังครูจิตโจรวมตีกาบอชนาวนุนึ่งมันเตรมเตร์นึ่งมันสลบฉบับลายสกเดทรายการดอดานี่กบาลอัมพีวเนียวจิตไม่มาดองตีดอรบบดักนอมกรงพนมปิงเอาตัวตัวโยกาอัมพีวเนียวระบบประเทศอย่างสายสปรัมได้ประเมียนท้ากาบอชนาวอาจัดตุกทาเสรีเตรมเตร์หนึ่งยุติทว่าบ้านลุนนาแต่ระบบลูกหุ่นแสนบุญชุบกาทวีตุกบกมันเน่งเลยคณะปะประชังองค์การสังคมซีเวล หนึ่งประปวนสับสายไอเกเรียดคณะปะสังครูจิตกบาลตัวตู้ยอยเมดักนอมระบบลูกหุ่นแสนเวลเตโรกิสันตเนียนโยบายดอยพตัวหนึ่งดอยบางจำฮอขนงกาดอสรายวิบัตินโยบายหนึ่งสดาลางเวงเนลิติปริจิตปไตยกากรุปสิทธิมนุษย์ดำใบชี้เวียงกาดตัวนกรรมเนียนีปีสหกุมอันตรายจิตเมดักนอมระบบกรงพนมเป็นบานประกาศบัญชุบกาจอจา นโยบายหนึ่งดอเลงเนี่ยตัวนโยบายหนึ่งเนี่ยตัวเป็นเอกสารโดยซาแต่เมียนปาตกรรมลดรูปติงมงลูกหนึ่งออสเตรเลียหนึ่งเนื้อสหรัฐอเมริกกรมสมาคมภายในวิจนาพรบอเมริกันมวยจำนวนเกาะบานกราวนรุมเลิกดอระบบลูกคนแสนทาสไรเพียบคางนโยบายนิเตอร์รัฐการกรุบสิทธิปุรัตอันตรายจิตหนึ่งสิทธิการเงียบเมียนสระสำคัญคลังนักสำหรับการตรวจตัวข้อเท้าข้างภายในจำนวนหนึ่งเป็นนิจกรรมอันตรายจิต กรมสมาคมแต่งนี้บานเตรียมที่เอาลูกคนแสนบรรชุบรอตุ่มรุ่งในการยียีในการฝึกตกบกมันเองตามเพลตลากาตื่นเลือกสกามจุนการพิสิทธิมนุษย์หนึ่งการพิสิทธิการเงี้ยดำใบอ้ายเอาปู่เก๋มีนลัตเพียบขนงการบ่มเป็นเพียรไกระบอกล้วนดอยขมิ้นอุปสรรคก่อปัญตายการเลือกแรงแต่งนี้ตราบานมนตรีจอนขบูระบอบดักนอมลูกคนแสนปะเดซัดหนึ่งจัดตกท้าจีสกไดทลายการแต่งนี้คือจิกาชีริจิไรกิกาปฏิขนงระบอบกัมพูชี
បាទលោកនេះនឹងជាទីមេត្រីអ្នកវិភាគនយោបាយចាត់ទុកការប្រកាសបិទផ្លូវចរចារបស់លោកហ៊ុនសែននិងការអំពាវនាវរបស់លោកសំរងស៊ីដែលប្រកាសប្រមូលកម្លាំងបង្ខំឲ្យលោកហ៊ុនសែនចុះចេញពីអំណាចគឺជានយោបាយយកឈ្នះចាញ់គ្នាទៅវិញទៅមកដែលទង្វើនេះមិនចំណេញដល់ជាតិឡើយនិងនាំឲ្យអ្នកគ្រប់គ្រងគណៈបរិយាខ្លួនស្អប់ខ្មែរគ្នាឯងលោកវ៉ែនសមីតពីរដ្ឋធានីវ៉ាស៊ីនតោនមានសេចក្តីរាយការណ៍អំពីរឿងនេះ អ្នកវិភាគលោកហងវិទូហៅទង្វើរបស់មេដឹកនាំរបបក្រុងភ្នំពេញជាទង្វើបិទផ្លូវខ្លួនឯងឯទង្វើរបស់ប្រធានចលនាសង្គ្រោះជាតិថាមិនសមរម្យព្រោះលោកសំរងស៊ីមានសមត្ថភាពកែមនុស្សទៅប្រឆាំងរបបក្រុងភ្នំពេញប៉ុន្តែលោកហ៊ុនសែនក៏អាចកែនកម្លាំងប្រឈមមុខដាក់គ្នាបានដែរលោកហងវិទូបារម្ភថានយោបាយសពថ្ងៃនេះនឹងធ្វើឲ្យជាតិខ្មែរបែកបាក់អ្នកគ្រប់គ្រងនៅថ្នាក់ក្រោមស្អប់ខ្មែរគ្នាឯង អ្នកវិភាគហៅនយោបាយបែបប្រឹងបែបនេះនឹងធ្វើឲ្យជាតិខ្មែរបែកបាក់ឬត្រូវបង្ហូរឈាមគ្នាទោះបីជាលោកសំស៊ីគាត់កែមនុស្សប្រមាណលានអ្នកក៏ដោយមិនអាចបង្ខំឲ្យលោកហ៊ុនសែនចុះពីតំណែងនេះបើសិនជាយើងកែមនុស្សខាងលោកហ៊ុនសែនគាត់អាចនឹងកែមនុស្សវិញបាទអញ្ចឹងកែទៅកែមកកែទៅកែមកវាធ្វើឲ្យសម្ព័ន្ធមិត្តឬមួយក៏ភាពជិតស្និទ្ធរបស់លោកសំស៊ីនិងលោកហ៊ុនសែនហ្នឹងកាន់តែឃ្លាតឆ្ងាយពី
កនៅអាមេរិកនិងនៅអូស្ត្រាលីបានបិទផ្លូវចរចានយោបាយលោកថាមូលហេតុនេះហើយទើបលោកនឹងមិនដោះលែងអ្នកទោសនយោបាយនិងអ្នកទោសមនសិការក្រោយពេលមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនប្រកាសបិទផ្លូវចរចាជាមួយគណៈបកប្រឆាំងដែលលោកហ៊ុនសែនប្រសិទ្ធនាមថាជាក្រុមជាប់គុកលោកសំរងស៊ីបានប្រកាសប្រមូលកម្លាំងជនជាតិខ្មែរទាំងនៅក្នុងនិងក្រៅប្រទេសដើម្បីបង្ខំឲ្យលោកហ៊ុនសែនចោះចេញពីតំណែងលោកសំរងស៊ីហៅការបដិញ្ញាតតាំងបង្ខំឲ្យលោកហ៊ុនសែនចោះចេញពីតំណែងថាធ្វើឡើងដើម្បីបញ្ឈប់សកម្មភាពបំផ្លិចបំផ្លាញជាតិពីសំណាក់របបលោកហ៊ុនសែនអ្នកណាងាប់អីងាប់ទៅគាត់អត់ឈឺក្បាលទេជាតិយើងរលីសាក់សុនគាត់អត់ឈឺក្បាលទេឲ្យតែគាត់បាននៅក្រៅអាមាដូច្នេះកុំសង្ឃឹមចោលឆាជាមួយគាត់តោះតែបង្ខំគាត់បង្ខំគាត់ទាំងប្រជារាស្ត្រខ្មែរទាំងសហគមន៍អន្តរជាតិបង្ខំគាត់ឲ្យគាត់ចេះគិតបន្តិចទៅហើយគឺគាត់ចង់រស់គាត់ចង់សុខគេអត់ឈឺបាក់គាត់ទេគេបើកផ្លូវគេបើកច្រកឲ្យគាត់ណារក្សាជីវិតរក្សាសេរីភាពរក្សាទ្រព្យសម្បត្តិខ្លះអ្នកសាភាពឆៃធ្នូដូច្នេះគាត់មានច្រកចេញតែបើគាត់នៅតែប្រព្រឹត្តអំពើប្រៃឆៃខូខើបែបនឹងទៀតអានឹងគាត់ទទួលខុសត្រូវចំពោះវាសនារបស់គាត់ទៅលោកសំរងស៊ីចោតមេដឹកនាំរបបក្រុងភ្នំពេញថាបានប្រើប្រាស់នយោបាយស្មុគគ្រោកលៀបពណ៌លើរូបលោកក៏ព្រោះតែដើម្បីចង់បន្តក្រាញអំណាចឲ្យបាន10ឆ្នាំទៀតលោកសំរងស៊ីលើកឡើងថាល្បិចនយោបាយលៀបពណ៌របស់លោកហ៊ុនសែនមានដូចជាការចោតប្រកាន់ថាលោកនៅពីក្រោយបាតុកម្មប្រឆាំងរបបលោកហ៊ុនសែននៅប្រទេសអូស្ត្រាលីនិងបាតុកម្មរបស់ពលរដ្ឋរងគ្រោះកន្លងមកកាលពីពេលលោកសំរងស៊ីនៅធ្វើជាប្រធានគណៈបកប្រឆាំងបន្ទាប់ពីបានអំពាវនាវកុំឲ្យកងកម្លាំងកុំស្ដាប់តាមបញ្ជាជនផ្ដាច់ការនិងប្រកាសប្រមូលកម្លាំងជនជាតិខ្មែរដើម្បីទម្លាក់មេដឹកនាំរបបក្រុងភ្នំពេញលោកសំរងស៊ីបានអះអាងថាពេលនេះលោកហ៊ុនសែនកំពុងបារម្ភនិងខ្វាយខ្វល់ខ្លាំងណាស់ស្របពេលដែលសហគមន៍អន្តរជាតិចាប់ផ្ដើមដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរបបក្រុងភ្នំពេញប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអៃសានប្រាប់ប្រព័ន្ធឃោសនារបបក្រុងភ្នំពេញថាលោកហ៊ុនសែនមិនបានព្រួយបារម្ភពីការប្រកាសរបស់លោកសំរងស៊ីទេតែលោកសំរងស៊ីទៅវិញទេដែលកំពុងខ្វល់ខ្វាយមិនបានចូលស្រុកខ្មែរព្រោះតែបណ្ដឹងដល់ច្រើននឹងការបិទច្រកចរចារបស់លោកហ៊ុនសែនអ្នកវិភាគនយោបាយលោកហងវិទូមិនចង់ឃើញចំនួននយោបាយរហូតធ្វើឲ្យជាតិបែកបាក់ទេលោកមើលឃើញថាដំណោះស្រាយចំនួននយោបាយនៅពេលនេះមានតែការចូលតុកចរចាគ្នាប៉ុន្តែភាគីលោកហ៊ុនសែនជាភាគីដែលរឹងរូសជាងគេក្នុងការបើកឲ្យមានការចរចាមូលហេតុដែលលោកហ៊ុនសែនមិនព្រមចរចាលោកហងវិទូវិភាគថាដោយសារតែលោកហ៊ុនសែនអាងមានអំណាចនៅក្នុងដៃពេញទីលោកចង់ធ្វើអ្វីក៏បាននៅកម្ពុជានិងម្យ៉ាងដោយសារសម្ពាធឬទណ្ឌកម្មអន្តរជាតិលើរបបក្រុងភ្នំពេញនៅស្ទើរពេកមិនទាន់ដល់កម្រិតដែលអាចបង្ខំឲ្យលោកហ៊ុនសែនព្រមដាក់ខ្លួនចូលតុចរចាបានអ្នកវិភាគរូបនេះយល់ថាដើម្បីឈានទៅរកផ្លូវចរចាបានលោកសំរងស៊ីត្រូវបន្តទំនាក់ទំនងជិតស្និទ្ធបន្ថែមទៀតជាមួយបណ្ដាប្រទេសប្រជាធិបតេយ្យឲ្យគ្រប់គ្រងលោកក្នុងន័យគ្រប់គ្រងប្រជាធិបតេយ្យជាងនេះទៅទៀត
លោកសំរងស៊ីត្រូវបន្ទន់អេរយាបតឲ្យទន់ភ្លន់ជាងនេះព្រោះការធ្វើសង្គ្រាមជាមួយខ្លាកំណាចត្រូវតែទន់ភ្លន់នឹងស្វែងរកការសម្បទានគ្នាទៅវិញទៅមកលោកហងវិទូជឿថានៅមុនការបោះឆ្នោតជាតិឆ្នាំ 2018 នឹងមានការចរចាមួយដើម្បីផ្សះផ្សាជាតិខ្ញុំបាទវ៉ាន់សុមិត អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីបន្ទាប់ពីមានរឿងបែកធ្លាយអំពីការជួញដូរផ្លូវភេទក្នុងចំណោមអ្នកសិល្បៈមានតារាចម្រៀងតួកុនពិធីការនីទូរទស្សន៍ជាដើមអតីតប្រធានសមាគមសិល្បករគឺលោកសុសម៉ាចថ្លែងថាលោកព្រួយបារម្ភណាស់អំពីវប្បធម៌ដឹកញីប្រស៊ីឈ្មោលដែលកំពុងចាក់ឫសជ្រៅក្នុងចំណោមសិល្បករសិល្បការនីឬពិភពតារាក្មេងៗនិងក្រុមអ្នកមានលុយមានអំណាចលោកយល់ថាវប្បធម៌ដែល កើតមានដល់សត្វថ្ងៃនេះបានជះឥទ្ធិពលអាក្រក់ជាទីបំផុតដល់វិស័យសិល្បៈខ្មែរចំណែកអ្នកត្រីតាតម៉ារីណាដែលជាអតីតសិល្បករនីសម្ដែងចម្រៀងខារ៉ាអូខេហើយដែលត្រូវបានក្លាយជាចំណីតណ្ហារបស់អ្នកមានអំណាចនៅទីស្តីការគណៈរដ្ឋមន្ត្រីរបស់លោកនាយករដ្ឋមន្ត្រីតាំងពីអាយុ15ឆ្នាំក៏មានការព្រួយបារម្ភដែរថាការលងខ្លួនតាមទឹកប្រាក់ឬក៏ការភ័យខ្លាចអំណាចអ្នកធំមិនត្រឹមតែបំផ្លាញអនាគតរបស់សិល្បករខ្លួនឯងប៉ុណ
ដែលនឹងធ្វើឲ្យខូចឈ្មោះសិល្បករដទៃទៀតនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីនេះយើងនឹងពិភាក្សាគ្នាលើប្រធានបទបញ្ហាប្រឈមនៃសិល្បករសិល្បករនីនឹងការថែរក្សាខ្លួនឲ្យកិច្ចផុតពីការលុងខ្លួននិងការបំពានបំពានផ្លូវភេទពីសំណាក់អ្នកមានអំណាច ដើម្បីជួយលើកស្ទួយកេរ្តិ៍ឈ្មោះសិល្បករនិងវិស័យសិល្បៈវាគ្មិនដែលចូលរួមគឺលោកសុះម៉ាចនិងអ្នកស្រីតាតម៉ារីណាសូមអញ្ជើញលោកអ្នកនាងចូលរួមសាកសួរដោយផ្ទាល់ដោយផ្ញើទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខមមិននៅក្នុងការផ្សាយផ្ទាល់លើបណ្ដាញសង្គម Facebook នេះអ្នកនាំពាក្យក្រសួងការពារជាតិហៅការលើកឡើងនេះគឺជាសម្ដីឆ្កួតលីលីប្រតិកម្មបែបនេះគឺបន្ទាប់ពីលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានផ្ដល់បទសម្ភាសន៍មកអភិជាអាស៊ីសេរីកាលពីយប់ថ្ងៃទី 22ខែមីនាថាប៉ូលីសនឹងទាហាននឹងត្រូវស្ដាប់បញ្ជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតឡើយក៏ប៉ុន្តែអ្នកវិភាគនយោបាយថានេះគ្រាន់តែជំនួសពាក្យសម្ដីរបស់អ្នកនយោបាយតែប៉ុណ្ណោះពីរដ្ឋធានីវ
ាងប្រទេសថាកងយុទ្ធពលខេមរៈភូមិមន្ទយើងទាំងអស់គ្នាគោរពស្រឡាញ់ប្រោបដាច់នឹងលោកហ៊ុនសែនលោកបន្តទៀតថាកងទ័ពត្រៀមខ្លួនជានិច្ចក្នុងការបម្រើនិងអនុវត្តបទបញ្ជាលោកហ៊ុនសែនក្នុងការកំទេចជនក្បត់ជាតិអ្នកនាំពាក្យក្រសួងការពារជាតិប្រតិកម្មបែបនេះតាមរយៈបណ្ដាញសង្គម Facebook នៅថ្ងៃទី23ខែមីនាក្រោយពេលលោកសំនឹងស៊ីផ្ដាល់បទសម្ភាសន៍មកវិទ្យុអាស៊ីសេរីថាកងកម្លាំងរួមមានប៉ូលីសទាហានចាប់ផ្ដើមគិតឡើងវិញដោយឈប់ស្ដាប់សម្ដីលោកហ៊ុនសែនដែលជាជនបដិការហើយលោកសំនឹងស៊ីថែមទាំងអំពាវនាវទៅកងកម្លាំងទាំងអស់រួមដៃជាមួយពលរដ្ឋស្លូតត្រង់កុំបាញ់សម្លាប់ពលរដ្ឋនៅពេលពលរដ្ឋធ្វើការទាមទារអ្វីមួយអតីតប្រធានគណៈបកសង្គ្រោះជាតិរូបនេះនិយាយថាពេលនេះលោកហ៊ុនសែនកំពុងភ័យខ្លាចពីប្រសិទ្ធភាពនៃការអំពាវនាវរបស់លោកការបិញអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធនេះធ្វើឲ្យលោកហ៊ុនសែនព្រួយបារម្ភណាដេកអត់លក់មែនទេឲ្យកងកម្លាំងប្រដាប់អាវុធកុំស្ដាប់បញ្ជាពួកជនប្រជាជាតិហើយផ្ទុយទៅវិញកុំឈរខាងពួកជនប្រជាឲ្យឈរខាងប្រជារាស្ត្រស្លូតត្រង់វិញដែលកំពុងតែជៀនទាឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញនៅប្រទេសកម្ពុជាអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិឆ្លៀតផ្ដាំទៅលោកសំនឹងស៊ីថាកងទ័ពយើងទាំងអស់គ្នាស្មោះត្រង់នឹងប្រដូផ្ដាច់ការពារលហ៊ុនសែនមិនឲ្យជនណាមួយប៉ះពាល់បានឡើយចំណែកអ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតមីនីយល់ថាការលើកឡើងរបស់អ្នកនយោបាយទាំងពីរភាគីដែលកំពុងមានទំនាស់ដូចនេះគឺជាសង្គ្រាមចិត្តសាស្ត្រលោកបណ្ឌិតថានៅពេលមានការលើកឡើងរបស់លោកសំនឹងស៊ីថាកងទ័ពឈប់ស្ដាប់សម្ដីលហ៊ុនសែនដូច្នេះភាគីរបបលហ៊ុនសែនគឺត្រូវបញ្ចេញអ្វីមួយដើម្បីឆ្លើយតបវិញយុហាសង្គ្រាមចិត្តប្រសាឬក៏សង្គ្រាមនយោបាយរបស់គូបដិបកទាំងសងខាងហ្នឹងទេនោះវាមិនមែនជារឿងអីដែលធ្វើឲ្យវាមានអតិពលអីធំធេងជាងទៀតទេបើខាងកងទ័ពបើសិនជាកងទ័ពនៅតែស្មោះស្ម័គ្រជាមួយនឹងរដ្ឋាភិបាលទោះបីឯដំសំនឹងស៊ីគាត់ស្រែកបណ្ណាទីក៏គេនៅតែស្មោះស្ម័គ្រដែរបាទហើយសម្រាប់កងទ័ពជាងបើសិនជាកងទ័ពគេមិនមានភាពស្មោះត្រង់ជាមួយនឹងរដ្ឋាភិបាលទោះបីរដ្ឋាភិបាលខំស្រែកខំការពារមិនក៏
ចរិតរបស់កងទ័ពបានបានជឹងនេះវាតាំងមើលទៅវាជាសង្គ្រាមនយោបាយទេប៉ុន្តែបើនៅពីក្រោយពិតឬមិនពិតវាជាមិនមានអ្នកអាចដឹងបានហើយបើដឹងក៏មិនអាចនិយាយបានទេតទៅនឹងការលើកឡើងបែបនេះរបស់លោកសំរងស៊ីក្រុមមេយោធានៃរបបលោកហ៊ុនសែនធ្លាប់បានបញ្ចេញប្រតិកម្មម្ដងហើយកាលពីខែធ្នូឆ្នាំ2017ដោយអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទបានដាក់ពាក្យប្តឹងលោកសំរងស៊ីទៅអយ្យការអមសាលាដំបងរាជធានីភ្នំពេញពីបទញុះ
ដែលបានបង្កឡើងដោយលោកហ៊ុនសែនដែលបានបង្កឡើងដោយលោកហ៊ុនសែនបានឆ្លើយតបថាបណ្ដឹងទាំងឡាយគ្រាន់តែជាការបំភ្លឺខុសពីការពិតបែបមនុស្សវិកលចរិតប៉ុណ្ណោះ ការអំពាវនាវរបស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិស្នើទៅកងទ័ពឲ្យបង្វែរកណ្ដុងមកលោកហ៊ុនសែននិងបង្កប់ឲ្យកងទ័ពឈប់គ្រប់គ្រងរបបលោកហ៊ុនសែនគឺជាផ្នែកមួយនៃការទាមទាររបស់ចលនាសង្គ្រោះជាតិដែលមានលោកសំរងស៊ីជាស្ថាបនិកចលនានេះក៏បានអំពាវនាវឲ្យបរិវត្តឈប់ផឹកទឹកសររបស់ក្រុមហ៊ុនវីតាលឈប់ចាក់សាំងតេឡាដែលលោកចោទប្រកាន់ថាក្រុមហ៊ុនទាំងនោះជារបស់កូនស្រីលោកហ៊ុនសែន ខ្ញុំហេងសកលអាស៊ីសេរីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីសមាជិកអូស្ត្រាលីកំពុងស៊ើបអង្កេតលិខិតគម្រាមសម្លាប់ដែលផ្ញើទៅក្រុមគ្រួសារលោកបណ្ឌិតកែមលីដំណាងរាជនៅអូស្ត្រាលីដើមកំណត់ខ្មែរលោកហុងលីមនិងមេដឹកនាំខ្មែរអូស្ត្រាលីពីរនាក់ទៀតកាសែតធ្នូពេញប៉ុស្តិ៍បានដកស្រង់អ៊ីមែលប៉ូលីសអូស្ត្រាលីគឺលោកខេមរុនស្កតថាប៉ូលីសរដ្ឋវីកតូរីយ៉ាបានបើកការស៊ើបអង្កេតករណីគម្រាមសម្ល
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកហ៊ុនសែនក្នុងការដោះស្រាយបញ្ហាប្រឈមនៅក្នុងប្រទេសកម្ពុជាលោកហ៊ុនសែនបានប្រើប្រាស់នយោបាយស្មុគស្មាញលោកហ៊ុនលីមឲ្យដឹងថាលិខិតគម្រាមនេះបានសម្ដៅទៅលើមនុស្សបួនអ្នករួមមានលោកជាយូហុនអភិបាលក្រុង ដេដណងរដ្ឋវិកតូរីយ៉ាលោកតាមេងហៀងបេក្ខជនឈរឈ្មោះតំណាងរាស្ត្រប្រចាំគណៈបកពលករនិងអ្នកស្រីប៊ូរាជនាភរិយាលោកបណ្ឌិតកែមលីលិខិតគម្រាមដែលជនរងគ្រោះទទួលបានការពីថ្ងៃទី15មីនាសរសេរថាពួកគេនឹងបាញ់សម្លាប់អ្នកទាំងបួននាក់ដោយលោកកែមលីអញ្ចឹងដែរលិខិតបន្តថារូប គេមានប្រពន្ធកូននៅអូស្ត្រាលីដូច្នេះគេអាចចេញចូលប្រទេសអូស្ត្រាលីពេលណាក៏បានជននោះនិយាយទៀតថារដ្ឋាភិបាលអូស្ត្រាលីនឹងមិនអាចប៉ះពាល់គ្រួសាររបស់គេបានទេហើយថារដ្ឋាភិបាលអូស្ត្រាលីក៏ដឹងពីបញ្ហានេះដែរជនអាណាមឹកដដែលនោះនិយាយថាពួកគេចង់សម្លាប់សកម្មជនខ្មែរនៅក្នុងប្រទេសអូស្ត្រាលីនិងមនុស្សជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាឲ្យអស់ហើយថាបើសិនជាពួកគេឈ្នះការបោះឆ្នោតនៅក្នុងឆ្នាំ2018នោះ ពួកគេនឹងគ្រប់គ្រងប្រទេសជារៀងរហូតលោកនេនទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញលោកនេនរងចាំស្ដាប់នីតិវេទិកានៃស្ដាប់វិទ្យុអេស៊ីសេរីនាពេលបន្តិចទៀតនេះ បាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរី វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី បាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតហើយខ្ញុំបាទក៏សូមជម្រាបសួរផងដែរវាគ្មិនពីររូបរបស់យើងដែលភ្ជាប់តាមប្រព័ន្ធ Skype ទីមួយគឺលោកសុះម៉ាត់លោកសុះម៉ាត់គឺជាអតីតប្រធានសមាគមសិល្បករខ្មែរលោកកាន់តួនាទីជាប្រធានសមាគមសិល្បករខ្មែរមានរយៈពេល 2 អាណត្តិហើយ គឺនៅអាណត្តិទី 3 និងអាណត្តិទី 4 ហើយក្នុងមួយអាណត្តិមានរយៈពេល 3 ឆ្នាំ បាទជំរាបសួរលោកសុនចាន់ប្រតបាទបាទខ្ញុំបាទថ្ងៃនេះមានភ័ព្វសំណាងណាស់ដែលបានជួបជជែកជាមួយនឹងលោកសុះម៉ាត់ផ្ទាល់ដែលខ្ញុំតែងតែធ្លាប់កោតសរសើរនិងស្ដាប់ចម្រៀងរបស់លោកហើយចម្រៀងពីបទដែលខ្ញុំនៅតែស្ដាប់រាល់ថ្ងៃគឺបទស្ទឹងសម្ងាត់ហើយបទមួយទៀតឈ្មោះស្អីទេកំពុងចាំប៉ុន្តែមានឈ្មោះកំពុងចាមមិនចាំចំណងជើងក៏ប៉ុន្តែស្ដាប់ជានិច្ចបាទ ពងចាមស្នែខ្ញុំអីបាទកំពុងចាមស្នែខ្ញុំហ្នឹងហើយបាទស្រឡាញ់ណាស់ហើយក៏ស្រឡាញ់សម្លេងឪពុករបស់លោកដែរបាទអរគុណចំពោះការចូលរួមនារីត្រីនេះហើយវាគ្មិនមួយរូបទៀតគឺអ្នកស្រីតាតម៉ារីណាខ្ញុំបាទសូមជម្រាបសួរបាទចាសជម្រាបសួរបងប្អូនទាំងអស់គ្នាទាំងនៅខាងសុខហើយនិងក្នុង
ខ្ញុំដឹងថាខ្ញុំមានស្រុកនៅស្រុកណាខ្ញុំដឹងថាខ្ញុំមានស្រុកនៅស្រុកណាហើយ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 ខ្ញុំដឹងថាខ្ញុំ
ហើយនៅល្អណាស់ទៅហើយលោកអ្នកនាងប្រហែលជានៅចាំបានហើយកញ្ញាតាតម៉ារីណាគឺជាអតីតសិល្បករនីអ្នកចម្រៀងការ៉ាអូខេមួយរូបហើយនាងត្រូវបានខ្លាយខ្លួនទៅជាចំណីតនហារបស់មន្ត្រីជាន់ខ្ពស់ម្នាក់នៅទីស្តីការគណៈរដ្ឋមន្ត្រីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាំងពីនាងអាយុ15ឆ្នាំហើយនៅក្នុងវិលាននេះ16ឆ្នាំបាទបាទ16ឆ្នាំ ក៏ប៉ុន្តែ16ឆ្នាំមិនទៅបើពេលដែលមកដល់ស្រុកអាមេរិកនេះអាយុ16ឆ្នាំ ปัญหาประชมរបស់សិល្បករសិល្បករនីនឹងគឺបែបណាខ្លះតាក់ទងនឹងការបំពេញបំពេញផ្លូវភេទនេះហើយនឹងតើសិល្បករសិល្បករនីជាពិសេសសិល្បករនីនឹងត្រូវថែរក្សាខ្លួនបែបណាដើម្បីកិច្ចផុតអំពីការលុំខ្លួនតាមអំណាចព្រឹទ្ធប្រាក់តាមអំណាចរបស់អ្នកធំហើយនឹងតើថែរក្សាខ្លួនបែបណាដើម្បីជៀសផុតពីការបំពេញបំពេញផ្លូវភេទធ្វើយ៉ាងណាគឺដើម្បីរក្សាអនាគតខ្លួនឯងផងដើម្បីជួយការ លើកស្ទួយគេឈ្មោះសិល្បករសិល្បករនីផងហើយនឹងការជួយលើកស្ទួយវិស័យសិល្បៈខ្មែរផងបាទដូច្នេះលោកអ្នកនាងក៏អាចចូលរួមជាមួយកម្មវិធីយើងនាពេលនេះដែរលោកអ្នកនាងអាចចូលមកដើម្បីសាកសួរផ្ទាល់ក៏បានអាចបញ្ចេញមតិយោបល់ខ្លះក៏បានហើយដើម្បីចូលរួមក្នុងកម្មវិធីយើងបានលោកអ្នកនាងអាចបញ្ជូនទូរស័ព្ទ របស់លោកអ្នកនាងពីប្រទេសណាក៏ដោយនៅក្នុងខមមិនរបស់ការផ្សាយនៃការផ្ទាល់របស់យើងនេះក្រុមបច្ចេកទេសរបស់យើងនឹងហៅទៅលោកអ្នកនាងវិញដើម្បីមកចូលរួមបញ្ចេញទស្សនៈឬក៏សាកសួរក៏ប៉ុន្តែនេះឱកាសនេះដើម្បីកុំឲ្យខាតពេលយូរខ្ញុំបាទសូមស្នើដល់លោកសុសម៉ាចសូមលោករៀបរាប់បន្តិចមើលថាតើ អវបត្តិធម៌ដឹកយីប្រស៊ីឈ្មោះនៅក្នុងចំណោមសិល្ពករនឹងកើតមាននឹងរបៀបណាដែរទំហំប៉ុណ្ណាដែរទម្រង់បែបណាដែរបាទសូមជឿនឹងជាការមកយូរមកហើយរឿងអវបត្តិធម៌ដឹកយីប្រស៊ីឈ្មោះមានវាខ្សោយឯកតែម៉ែយ៉ែមានហើយមិនថារបៀបទេរបៀបអីក៏មានចាស់ដែរតែអាចអ្នកសិល្បៈគេស្គាល់សិល្ពៈក្នុងសិល្ពៈការគេស្គាល់ទៅគាត់ទៅពីតម្លៃរបស់គាត់ បាទហើយតើខ្ញុំចង់ឆ្ងល់ប៉ុណ្ណេះ ខ្ញុំតាមពិតនឹងជាអ្នកលោកក៏បានជ្រាបហើយប្រមាណថ្ងៃហ្នឹងក៏មានរឿងតាក់ទងដល់ខ្ញុំផ្ទាល់ដែរពេលដែលយើងមានឈ្មោះគេស្គាល់ទៅគឺថាមានការ ល្បួងលួងលោមមានការប្រជុះប្រជល់ដោយផ្ដាល់អំណាចដោយផ្ដាល់ទឹកប្រាក់នឹងច្រើនណាស់ហើយកន្លងមកនេះខ្ញុំតាមពិតនេះខ្ញុំរក្សាខ្លួនបានមក20ឆ្នាំហើយតាមពិតខ្លួនឯងនឹង20ឆ្នាំហើយដើម្បីកិច្ចផុតអំពីការដែលឥទ្ធិពលនៃទឹកប្រាក់ឥទ្ធិពលនៃអំណាចគេមិនចង់យកខ្លួនខ្ញុំទៅធ្វើអីទេក្រាប់ពិតនោះប៉ុន្តែចង់យកទៅដើម្បីបំរើនៅខាងគណៈបកនេះគណៈបកនោះហើយខ្ញុំតែងតែកិច្ចរួចតែរហូតមកចុះចំពោះសិល្បករ
ក្រៅតែពីនឹងទៀតដាក់តួនាទីជាសិល្បករសិល្បករនីត្រូវតែតែងខ្លួនឲ្យស្អាតតែងខ្លួនឲ្យខ្ញុំញញឹមជានិច្ចដើម្បីធ្វើឲ្យគេស្រឡាញ់គេចូលចិត្តជានិច្ចតើពួកគាត់ធ្វើយ៉ាងណាដើម្បីគេចផុតអំពីឥទ្ធិពលប្រាក់ឥទ្ធិពលអ្នកមានអំណាចនេះបាទ ទោះជាយ៉ាងណាក៏ត្រូវតែសារិសិទ្ធិថៃក្នុងរបបគាត់ទឹកពេលណាគាត់ទៅជាកុមារមកតងដែលកន្លងមកគុំតែសម្លឹងចោលចោលចោលព្រៃធ្វើផ្លឹងព្រៃក្នុងរបបគាត់ប៉ុន្តែតែលើគាត់គាត់គាត់គោលទុនគាត់ឆ្លាញ់គាត់ឃើញរបៀបថាសំប្រាក់យុំទឹកកាក់របស់គាត់ឃើញគេអឺមិនដំបូងជាកុសលគេទេតែលើថៃគំមានវិឡាមានឡានឯលឿនម្លេះ ហើយវិយាយពីបៃគូនៃការថតរបស់សិល្បករសិល្បករនេះវាមិនអាចស្ទង់នឹងគាត់អាចឈឺ
chạp quan nơi xong cái đại công giả giả chạp và thành bài quốc tế và chẳng có thứ cho biên biên sò và đồng này cái cô cái xa này đi cái xa này tôi tàu đi tàu này tôi chẳng tận quát bố nhiên liệu người ta biên sò mò tập con tập nhịp chi cô thì dây luôn luôn quát quát bố phần to hết chú được tam nến thằng mấy đô vô nữ thì ta khi mới cứ từ xa sẽ thành cái chịu không có xa là bọc quát bố ở đồng bấy con liêm không thể xảy kia là rã khi hai đấy của kia miên chiên chứ cái chạp miên lan miên vị lá ai nơi tập phần nắng rồi chứ khi anh kia chẳng có ai là một quát lịch kết mùi dạng quát bộ mà nói chung là ta bằng thầy làm bấy tôi vô thứ tôi trong gì đó liếp xa rã bà bộ bình bà được nhé, sầm khăn bẩm phốt nâng cư ca chật lụp luôn nơi khôn vạp thọ mùi đã khơi khi ai nâng kỳ miên kỳ ban kỳ miên villa miên lan thâm mây miên sầm liệm bẩm bẹ thâm mây miên cương sầm an miên cương lang ca ai pin luôn anh chàng tới cứ tam khi tới à đi ăn thì tam tam cứ bị sai cái chuyện gì chắc là tam đi bà bạn à lấy những chương trình nghệ một nét say tạt Marina bên tây vinh nét say khiêm ban an say rương nét say tam bật nên khiêm có ban chụp nét say tăng pin nét say một chiếc ba tập bóng một đòn tập đầy âm rít nên khiêm có ban có ban phu sư cái đây cái pin nét say đáp ban đăng pin của bọt khác để khiêm hiền để dễ tha nét say đăng ban lẽ luôn từ chỉ chấm nay toàn ha robot một tray mình nhẹ nơi pin sư đây cả cái nã rót một tray nên cứ tăng pin ở dụ đập pram chín năm chết chồ đập bổ mùi chín năm mà lấy phim nâng cử quạt bàn phô nè srei tha quạt nâng anh chi chun khmai ru nâng bò tế tế nè hai khmien bà bôn côn tế tòa là thang ngay mùi quạt lọp mò bì tế sang kapu tế bà tế sang hạ bò rây tế đè nè srei bàn khuyên passport quạt tha passport khmai hai miền côn nâng nông rụp thọt côn nâng nông passport nâng phong nè srei có phía dìm sông bạch bạc tơ tì bộ phô tơ có lục xoay xì tha để chìa mừng trey nè tì xe đây ca cả nạ rõt mừng trey tướng chạp nè trey dù tờ chạc sao đã cốc nè khát bạc tờ bộ ế chết đàm phở biết cốc có đừng xoay xoay đây tờ đã nè khlông thỉnh ní xoan tha kia mùi mình chẳng hết vì mùi phía tẹt xâm nạ mùi nè bạc tờ bộ anh ấy được chông ban an xây rương vị đà mò chông chong xua thật ta ca đài thơ lẹ khluôn tờ khnông miền mày giai miền nè đằng nhì bác sĩ chmô nâng đá rưu mùi cà làng giang nà hai đẹp rôm chú mùi quát nâng tăng phía dụ chất đọc bằng mùi chân nằm đọc răm chân nằm chiên chô đọc bằng mùi chân nằm nâng thật lạc chô được nông chùm nây toàn hà quát cả đạp đáy quát nâng bài bà ná đá tự prác ẩm nát khai kế bọn giấy tư vì bên chí ngài cử đôi nhóm từ từ thọt sai này chỉ cầm ở cái hay về là nghĩa nó màu vàng nữa thay nhưng thật rồi tính anh em chân tay bộ mã kì để nhưng chưa đạt được chỉ mỗi nắng tháng hay mà tính chỉ lấy ai về là nghĩa chỉnh xong lôi tốt rồi rồi anh miền cái lại kì chụp liền nó nhưng còn tới nhưng cho tới giống nhầm à ha tới mà chạm lại chừng lại lôi cho ra nhưng cái tháng nào mới còn anh cùng xong lôi chẳng á hay cả tháng chẳng tới vì mình ăn bán và xin chỉ kê tiền lôi nhưng cái nhóm song kê bên đây kiện chăng á hãy gặp tới gặp chụp kê bật tóc tới mùa hộp về làm tràn bên đây chứ nhóm tới chụp khơi nhặt thông không nè miên không nè tôi không nhóm đăng nhóm có đoạn chỗ tới nhóm chồng nhà mùa hộp tập phần anh hãy tới gặp chụp chung kê chụp đi kê miên rồi thì chụp liên anh mình đăng hãy tới nhóm có tới chạm hộp đặt chạm nhắm tới nhung côi nhắm phong rồi cái sờ lăng nhung khớp khen nhung côi yên nhung nhắm phong nhung yên hong nhung cái lấy mới cái chân ta sờ lăng nhung bay nhung mới kiểu mới khuôn ấy nhìn cái ai khó đang ấy là hại ai lại khảo đang không mới khuôn ấy đang quạt chân ta sờ lăng nhung lo hậu đang ấy đang thấy tay còn cái sờ lăng khen sờ ra sao cha hay tới có score này ở lấy telephone ấy chẳng tới hay tới có đơn nguyên chi ngay tiệt hay có call vậy khi đã tôn hay chân tay hay để khắc gọi hai nhung từ để tha từ đa liền chứ nhung để khắc nhung là vừa nhung đai cái hai từ thọt nơi cái phong sư nơi để tha chui chỉ châu chỉ krom chỉ mũi kê chân á
để thọt bên đây chỉ cảm thấy ở bàn mà vô cũng chân từ ai có nhung là vô nhung thạc bàn từ nhung bậc cai chúng gọi là hồ đó hay từ gọi kho từ bụng mạng nhung là hồ nè đó ốc lộc nhung ai chân chân hay ta ơi ai mới được với chị ai hay chưa lúc kia chưa chưa biết mình biết là cái mình biết là cái hai từ sáp rồi ngày ấy nâng miên ca thun thọp đài trong kịch đài nãy ngày bé khá nhung thôn tròn nhung đai nhung trong cây đai bên đai về đường quen chị ngài tiệt hay đòi lấy tay nhung gọi là hồ tay nhung trong chị đẹp của má nhung màu đau lên chỉ mới quạt chân tân á bà bên đai ở dụ đập ram chín năm nơi khmer mình tên khi ông tam bật miền cô ở dụ đập ram chín năm đây bị bạ sầm mai tha cô ở dụ đập ram chín năm mình nhé hay tới tại tới đau chỉ môi pro hỏi na mình nhé chẳng tới hay tới nơi chui tới hay đây ban chỉ khmer ở dụ đập ram chín năm chích chồ đập bùi chín năm hay ở đây chỉ môi phục bên đây hay mà chui tới nơi chỉ môi phụ má ở đường bên chị ai ok tam bật tên rất rất chọc tia lấy bên kia chồng lại chậm lốp nhung nơi tia nó nhung vay kia sập tới nhung vô à cất ô vay cái bà quát nó quát sập tới nhung rất chính bà thì chị này miền nơi đâu bà cha nhung vay về nhung rất tới nhung bạn miền này đã cái chuỗi nhung á bà nhung rất chính tia tới nhung tập bằng áo cái chuỗi nhung mất tia tới chung mất tia tới cái đó giúp cái thai dương mình ở đây mình ở rồi mà anh chân nhung chân bị thôi cả máu ấy nhung chân bị thôi cả máu máu đập pi giúp nhưng hai cái nhung ở cái láng tới nhung trời chơi lụa mà nhung lụa phổ bò so tất cả lọc hay nâng cái đằng kia nâng cái đóng tới nhung ở cái láng về nhung xong mà nhung làm một cái nhá là về nhung làm một cái tết đã chờ đợi cho nhung về lần gần về tới ai còn mùi nắng nó còn loáng nhôm cái này chúng ta mà dùng đập buồn chết đập ram hay tay chúng ta nhưng mình toàn sờ lại nhảy tê nhưng lấy cái này nha nhưng mình sờ lại nhảy tê hay tôi còn chốt công nhưng còn chăm nhưng nơi chờ đợi cho đi mùi nắng là rất bền tẹn cái này nè hay kì ai chậm còn trong chậm nắng hay đầm tới nhưng tì nhàng còn ô này còn ô đây kia thì đập tục và cảm lưng nằm lại nè nhưng đã các bạn quan tâm tới tới gọi được mẹ này là tới nhưng hai nhưng bảy kia sẽ là bảy hết tới nhưng rất tới là ai cũng nhưng mình đập mà nhưng còn ba nhưng còn bạn đọt quan đây nhưng rất tới tới hay các bạn về tới đây các mẹ này đã chui nhưng hay nhưng thấy nhưng ta nhưng cái thai nhưng sẽ làm kế hay nhưng đôi ta nhưng mình tối hết bạn nó là trong chụp cô có nhưng cô rất chạy bị tẹt tay hay để chụp mặt thẻ ấy chân thôi hay bằng bẹ áo kia chui chân hay đập lên cái chui thẳng để cho thoát cho ấy chân thôi cho thoát cho mọi kẻ lấy tay cái lùm đi hay nhưng cô bạn kết với chị ai thằng ta thoát tới cái khờ nhảy rồi cái lúc ấy rồi chạy ngã nó nhưng lấy cái mềm bề đó hay nhưng về to khăn bề nhưng đắng thang ai nè chui nhộng. Bạn, ở cô này đây bạn rìa rộp rương ra tây tạc ca khá. Lời này, khi xong chương lúc nè, hai mình nè, dự bạn chọp lúc ra ví, bị khai vị trẻ xong chương mặt. Alo, lúc ra ví. Bạn, lúc ra ví. Bạn xong chương lúc ra ví bạn. Bạn, xong chương bạn bác quan sĩ và rồi viên lục ra vi hay nâng dương mình bàn là ổ xa để chân dương mình phía dìm hai mà đoàn tiết bà lục ra vi xong tù à lời ní khi ông chẳng nghĩa mà lục sốt mạch vinh mà đoàn bà tam dương sát đạp xảy rương rồi bỏ nẹ xảy tạt mà rì ná cứ thà một bì niêng nơi khmênh bếch niêng miên bà nhà hà ca bổng biên nông bì tẻ mò hay nghĩa một nơi chùm mùi nâng sẽ điên nâng lục ở sốt mạch bàn riêng rộp đại thà một nơi chùm mùi hay có mất phẹo bộ buôn tư hay có
ក្រៅតែពីនឹងទេអ្នកមានអំណាចឃើញរូបរាងក្មេងស្រីស្អាតទៅក៏ប្របួលទៅក៏ទូរស័ព្ទទៅក៏ហៅទៅបច្ចុកបស៊ីអីទៅជាដើមក្នុងនាមលោកដែលជាធ្លាប់ធ្វើជាអតីតប្រធានសិល្បកររហូតដល់6ឆ្នាំដល់តែ2អាណត្តិហើយជាសិល្បករជើងចាស់ផងនោះតើលោកមានការផ្ដល់នៅប្រឹក្សាបែបណាដែរទេនៅពេលដែលក្នុងលោកធ្វើជាអតីតធ្វើជាប្រធានសមាគមសិល្បៈហ្នឹងដើម្បីជួយពង្រឹងស្មារតីជួយណែនាំដល់សិល្បករបាទជាអ្នករីកខ្មែរជាប្រពខ្មែរជាពលខ្មែរគោលការណ៍របស់យើងគឺក្នុងយន្តសិល្បៈគុណភាពរបស់យើងទៅធ្វើមិនខ្លាំងគឺសព្វស្រាយខេត្តស្ថាឬអ្វីដែលជាផ្នែករបស់សិល្បៈរបស់ជាតិរបស់យើងទៅប្រើពិសេសទៅជ្រាបទៅជួយដើម្បីឲ្យគេស្គាល់ទៅទៅដែលអាចសិល្បៈហើយចាំបន្តែងតែណែនាំគេថាគឺជាអ្នកសិល្បៈទៅអរិយភាពស្អាតស្អំគុំយកសិល្បៈគឺជាឈ្មោះនិយាយរួមទៅសិល្បៈដែលនៅក្នុងតែជាសមាជិកនៅក្នុងចំណោមសិល្បៈក្នុងអាណារបស់ខ្ញុំគឺគេទៅតបតែងតែជាផុតពីឬបញ្ហាផ្សេងៗគឺអ្នកដែលធ្លាប់តែមានបញ្ហាការធៀបដែរគឺថឹកទៅក្រៅរបស់សមាជិកសិល្បៈខ្ញុំនិយាយតែត្រង់តែត្រង់តែម្ដងនេះហើយបាទបាទគឺអ្នកដែលថឹកទៅក្រៅរបស់សមាជិកសិល្បៈពេលដែលគាត់មានបញ្ហាហើយបានសមាជិកសិល្បៈទៅជួយអូខេគាត់ណែនាំគាត់ជួយគាត់មកវិញបាទគាត់ក៏កែប្រែលោកសមាជលោកសមាជលោកអាចដាក់ក្បាលមីក្រូហ្វូននឹងជិតមាត់លោកបន្តិចបានទេបាទបាទច្បាស់ជាងមុនបាទសូមជឿខ្ញុំចោទប្រជាជនថារាល់បញ្ហាដែលកើតមានទៅលើសិល្បៈគោឬសិល្បៈកានីច្រើនតែសិល្បៈគោឬសិល្បៈកានីមិនមែនបន្តិចទេនោះជាសមាជិកពេញសិទ្ធិរបស់សមាគមសិល្បៈក្នុងណាទី3ដល់ទី4ព្រោះថាប្រសសមាជិកទាំងអស់ខ្ញុំតែងតែណែនាំពួកគេគឺតែការផ្តល់ប្រវត្តិពួកគេធ្វើយ៉ាងណារក្សានៅសេចក្តីថ្លៃថ្នូរបើសំជាមនុស្សរបស់មហាជនបាទមនុស្សសាធារណៈទូរទស្សន៍របស់យើងត្រូវជួយខ្លះថែរក្សាបកបោប្រពៃណីសិល្បៈជាតិការពារថែរក្សាអភិរក្សនិងលើកស្ទួយវិស័យសិល្បៈជាតិនិងការជួយគ្នាទៅវិញទៅមកនិងការជួយរួមចំណែកជាមួយនឹងកិច្ចការងារដែលល្អល្អជាមួយសង្គមជាតិរបស់ខ្លួនជាពិតជារឿងអបាយភាពផ្សេងៗគ្រឿងញៀនគ្រឿងអីហ្នឹងនៃការយកសិល្បៈសម្រាប់ពីឈ្នាន់គឺយើងបានណែនាំពួកគាត់នេះចឹងហើយពួកគាត់នៅក្នុងជាជាសមាជិកពេញសិទ្ធិរបស់សមាគមសិល្បៈនោះគឺកម្រនិយាយតាមត្រង់ថាក្នុងអាណត្តិរបស់គាត់គឺអត់ធំមានអ្នកណាមួយដែលថាតែមានបញ្ហាទេគឺអ្នកដែលមានបញ្ហាគឺនៅក្រៅរងសមាជិកពេញសិទ្ធិរបស់សមាគមសិល្បៈប៉ុន្តែក្នុងយើងក្នុងជាជាសមាគមសិល្បៈគឺយើងមិនអាចទុកឲ្យសិល្បៈគោសិល្បៈការនេះដែរឯកោនឹងពីរបបនៃបញ្ហាគឺខ្ញុំតែងតែជួយពួកគាត់ក្នុងតម្រែតម្រង់គឺបច្ចេកទេសជួយពួកគាត់ឲ្យគាត់មានមកធ្វើអ្វីដែលជាល្អអញ្ចឹងហើយគឺគាត់ជាគាត់ប៉ុន្តែបញ្ហាដែលកើតមានទាំងឲ្យក្រោយមកនេះគឺជាមួយទាំងសិល្បៈគោជាចិត្តសុខច្រើនឬក៏សិល្បៈទាំងនេះគឺវាពិបាកជាអ្នកដែលគិតនៅក្រៅរងរបស់សមាជិកសមាគមសិល្បៈបាទបាទអរគុណលោកលោកសុខម៉ាចបាទខ្ញុំប្រមាណសប្តាហ៍មុននៅពេលដែលមានរឿងបែកធ្លាយថាកូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណីនឹងគឺថាមានម៉ែយ៉ែមមានឪយ៉ែមនៅតាមជួយដឹកញីប្រស៊ីឈ្មោះអីហ្នឹងគឺហើយយើងបានឃើញថាមានអ្នកខ្លះទៀតនោះនៅពេលដែលលុងស្នេហ៍ទៅហើយមានផ្ទៃពោះទៅហើយទីបំផុតទៅនឹងក៏ឈឺចាប់ណាស់គឺថាចង់សម្លាប់ខ្លួនហើយបានថតរូបនឹងអាដៃផងសម្រក់ឈាមផងហើយសុំជួបលោកហ៊ុនម៉ាណីវិញហើយក៏មិនដែលបានសោះទូរស័ព្ទទាក់ទងមេសិចចុះឡើងយ៉ាងណាក៏មិនដែលបានជួបសោះហើយទីបំផុតទៅក៏ចង់សម្លាប់ខ្លួនអីជាដើម
តើអ្នកស្រីតាតម៉ារីណាវិញនៅពេលដែលមានរឿងរ៉ាវកើតឡើងដល់អ្នកស្រីលហូតដល់គេស្រោចទឹកអាស៊ីតស្ទើរស្លាប់ស្ទើររស់ដាច់តែជាដាច់ចមុខខូចមុខខូចមាត់អស់នេះទីបំផុតទៅអ្នកស្រីអាចកសាងជីវិតថ្មីបានឡើងបែបនេះវិញតើអ្នកស្រីធ្វើបែបណាមានការជួយជាទឹកចិត្តជួយជាស្មារតីបែបណាដែរដែលអ្នកស្រីអាចងើបពីស្ទើរតែคลายខ្លួនទៅជាធ្លាក់ខ្លួនទៅក្នុងឋាននរអវជ័យហើយអ្នកស្រីអាចងើបឡើងវិញមានជីវិតឡើងវិញមានគ្រួសារមានការងារអីឡើងវិញរស់នៅបានយ៉ាងស្រួលនេះវិញតើការពង្រឹងទឹកចិត្តនឹងបែបណាការត្រូវការឧបត្ថម្ភឲ្យអ្នកដទៃទៀតនឹងគួរជួយឧបត្ថម្ភបែបណាដែរបាទទី1យើងត្រូវស្គាល់ខ្លួនឯងអ្វីដែលខ្លួនឯងត្រូវការអ្វីដែលខ្លួនឯងចង់បានអ្វីដែលខ្លួនឯងស្រឡាញ់ហើយអ្វីដែលផ្ដល់ដែលផ្ដល់សេចក្តីសុខនឹងអនាគតចំពោះខ្លួនឯងទៅថ្ងៃអនាគតសេចក្តីសង្ឃឹមទាំងអស់ហ្នឹងហើយគុំបោះបង់ចោលអ្វីដែលយើងមាននៅជំនាញខ្លួនរបស់យើងត្រូវស្រឡាញ់ខ្លួនឯងឲ្យច្រើនឲ្យច្រើនហើយធ្វើអ្វីអ្វីដែលយើងចង់ធ្វើគុំប្រព្រឹត្តគាត់ថាដូចថា try the best ដូចថាជាយាមធ្វើអស់ពីសមត្ថភាពជាយាមធ្វើអស់ពីសមត្ថភាពអ្វីដែលគេថាជាអំពើល្អសម្រាប់ខ្លួនយើងហើយនិងសង្គមអ្នកព្រោះនៅជុំវិញខ្លួនយើងផងដែរហើយធម៌បានទាំងអស់ហ្នឹងគឺអ្នកអាចដូចថាជំនះអ្វីៗនៅជុំវិញខ្លួនអ្នកបានរហូតដល់បាទមានដល់ថ្ងៃនេះបាទដូច្នេះខ្ញុំសង្ខេបឡើងវិញគឺមិនត្រូវបោះបង់ចោលសេចក្តីសង្ឃឹមទេត្រូវមានសេចក្តីសង្ឃឹមទាំងអស់ហើយបើមួយទៀតហ្នឹងគឺភាសាអង់គ្លេសរបស់អ្នកស្រីបាទដូចជាមានរឿងអ្វីក៏ដោយនៅជុំវិញខ្លួនយើងរឿងស្នេហាដូចថារឿងស្នេហាប្រេះឆាឬមួយក៏បែកប្រេះស្ទមបែកដងបែកក៏ដោយក៏គិតថាយើងឆ្លៃខ្លួនយើងឲ្យច្រើនជាជាងរឿងដែលនៅខាងក្រៅខ្លួនយើងបាទគិតចំពោះខ្លួនយើងទី1គឺគិតរឿងខ្លួនយើងមុនគេបាទធ្វើអ្វីໄວក៏ដោយគឺសម្រាប់ខ្លួនយើងមុនគេកុំគិតអ្វីនៅខាងក្រៅខ្លួនដែលថាយើងមិនហើយធ្វើអ្វីដែលអាចធ្វើបានកុំគិតដល់ដូចថាយើងធ្វើជំហានទី1កុំគិតដល់កុំគិតចង់ធ្វើជំហានទី2យើងធ្វើទៅជំហានទី1មុននោះយើងនឹងទទួលបានជោគជ័យនៅក្នុងជីវិតខ្ញុំជឿជាក់ថាអញ្ចឹងបាទបាទឆ្លៀតឱកាសនេះខ្ញុំបាទក៏សូមជម្រាបលោកអ្នកស្ដាប់អ្នកតាមដានការផ្សាយរបស់យើងនេះឱកាសនេះដែរតាំងពីមានរឿងបែកធ្លាយសារសម្ងាត់ដែលគេអះអាងថាជាសារសម្ងាត់រវាងលោកហ៊ុនម៉ាណីកូនប្រុសលោកហ៊ុនសែនជាមួយនឹងសិល្បករសិល្បការនីទាំងអស់នឹងមកហ្នឹងយើងបានព្យាយាមតាក់ទងលោកហ៊ុនម៉ាណីដែរដើម្បីឲ្យលោកបកស្រាយព្យាយាមតាក់ទងលោកម៉ែយ៉ែមឬឪយ៉ែមអីជាដើមចុះដើម្បីបកស្រាយក៏ប៉ុន្តែអត់មានអ្នកណាបកស្រាយទេហើយក៏មិនមានអ្នកណាអះអាងថានេះជាសាស្ត្រពិតដែរឥឡូវនេះខ្ញុំមានខ្សែទូរស័ព្ទមួយដែលយើងទើបនឹងភ្ជាប់បានគឺលោក Steven ពីរដ្ឋ California សហរដ្ឋអាមេរិកសូមជើញ Steven បាទបាទជំរាបសួរបាទសូមអរគុណបាទបាទជំរាបសួរនឹងខ្ញុំបាទសូមអរគុណវាគ្មិនទាំងពីរផងបាទជំរាបសួរបាទទី1ដែលខ្ញុំបាទលើកទី1ដែលខ្ញុំបានចូលមកជួបលោកចាត់លោកទុនច័ន្ទបុត្របាទបាទទីមួយគឺខ្ញុំចង់សួរថាតើសង្គមរាល់ថ្ងៃនេះមានគិតអំពីការសេរីភាពឬក៏កិត្តិយសរបស់មនុស្សស្រីដែរបាទខ្ញុំគាត់ទៅសួរលោកមានខមមិនខាងផ្សំម៉ាច់បាទបាទពីព្រោះខ្ញុំលើច្រើនណាស់ពីព្រោះខ្ញុំលើច្រើនត្រង់ថាស្រីរងគ្រោះដោយសារបរិសច្រើនណាស់អំពើកិច្ចកម្មអំពើចាប់រំលោភអំពើសុខសាត់សារពើទាំងអស់តើខាងលោកសុខម៉ាចនឹងអាចមានវិធានការឬក៏អាចមានយោបល់យ៉ាងណាសូមទៅរដ្ឋាភិបាលជួយទប់ស្កាត់អស់រឿងហ្នឹងបានទេបាទអរគុណបាទសូមអរគុណលោកស៊ីវិនសូមជួយលោកសុម៉ាចតាសង្គមបច្ចុប្បន្ននេះមានបានគិតអំពីសេរីភាពអំពីកិត្តិយសរបស់មនុស្សស្រីដែរឬទេបាទគូជាតិអ្នកណាស្រីមានសិទ្ធិគ្រប់បែបយ៉ាងរបស់គាត់ដែរសិទ្ធិចូលរួមបាសិកាផ្សេងៗសិទ្ធិកាលគឺមានប៉ុន្តែគាត់ថាអ្វីដែលកើតមានទៅសពថ្ងៃហ្នឹងគឺខ្ញុំនិយាយចាស់វាពិបាក
បាទអរគុណសូមអរគុណបាទឥឡូវនេះខ្ញុំចង់ភ្ជាប់ខ្សែទូរស័ព្ទទៅលោកម្នាក់ទៀតហៅមកពីរដ្ឋ Massachusetts គឺលោកហេងឡុងបាទសូមជើញលោកហេងឡុងបាទ ហៅលោកបាទសូមជើញបាទអសម្រាប់ទួលោកជុនច័ន្ទបតហើយនឹងសូមលោកសូមមកហើយនឹងអ្នកស្រីតាមកនេះខ្ញុំឈ្មោះដួងពេញឡុងអតីតអ្នកថតអសកម្មលទ្ធកម្មផ្សងដែរខ្ញុំមករស់នៅសារ៉ាប់វិញហើយខ្ញុំឆ្លងប្រឡងនៅក្នុងសន្តិសុខយូរដែរហើយបាទហើយឆ្លងដែរសម័យខ្ញុំនៅស្រុកខ្មែរហ្នឹងក៏មានការ ແລະຄິດໂດຍເຄື່ອງເພດຈັ່ງຕັ້ງລົງມາບໍ່ທໍາດາເນາະຍັງຄົມທີ່ຊາວນຍັງດັງນໍທີ່ຊາວແຕ່ຜມຄືຊາວອຳນາດດັບໃບຮຽນແຕ່ທີ່ໂຍສລະປະການນີ້ຈັ່ງນະບາດ
តែខ្ញុំចង់ជួថាសប្តាហ៍ថ្ងៃនេះតើក្រសួងបរិស្ថានមានវិធានការយ៉ាងណាដែរចំពោះសិល្បៈករណីដែលធ្វើដែលគឺថាមានគេចាប់បង្ខំអីចឹងដែរតើក្រសួងបរិស្ថានមានចេញវិធានការដើម្បីទប់ស្កាត់នៅការរំលោភបំពានរបស់អ្នកធំជាច្រើនគឺអ្នកធំនិងអ្នកមានហ្នឹងបងខ្ញុំគ្រប់ដឹងអញ្ចឹងតើលោកមានដឹងដែរទេថាគាត់ទូបាត់ព័មមានវិធានការណាដែរចំពោះលោកសុម៉ាលោកសុម៉ាគាត់ស្ព័នអុកណាស់ណាសូមអរគុណច្រើនបាទសូមអរគុណដែលហេតុថាយើងមិនមានតំណាងក្រសួងវប្បធម៌មកទេប៉ុន្តែយ៉ាងហោចណាស់លោកសុសម៉ាចដែលធ្លាប់ធ្វើការជាប្រធានសមាគមសិល្បករខ្មែរនឹងដែលដឹងទេថាមានក្រសួងវប្បធម៌មានគោលការណ៍យ៉ាងណាទេនៅពេលដែលសិល្បករសិល្បការនីមានការរំលោភបំពានពីអ្នកមានអំណាចមកលើពួកគាត់នឹងប្រើអំណាចដើម្បីមកប្រខិតប្រខំចង់បានរាងកាយជាដើមនឹងបាទអូនលោកសង្គមវិទ្យាការជួយការពារសិល្បៈក៏សិល្បករនីដែរប៉ុន្តែគាត់ថាអ្វីដែលកើតឡើងហើយដូចខ្ញុំនិយាយចឹងខ្ញុំលើកទៅថោដូចសិល្បៈករនីដែលធ្លាប់មានបញ្ហារួមក្នុងបរិបត្តិកងសព្វថាប្រតិភិការរបស់សព្វថ្ងៃដូចមានកញ្ញាសនិចធ្វើកញ្ញាព្រឹកចឹងគឺក្នុងការច្បាប់ប្រទេសមានច្បាប់គេក៏ចេះច្បាប់ក៏ជួយការពារដែរប៉ុន្តែគាត់ថាសម្រាប់ដូចខ្ញុំនិយាយចឹងវាប៉ះពាល់ទៅមើលមើលពេកអញ្ចឹងក៏ពិបាកសម្រាប់តែខ្ញុំក្នុងសមាគមសិល្បៈសិល្បៈករណីដែលមានបញ្ហាគឺសមាគមសិល្បៈគឺយើងមានមេតាវីដើម្បីជួយការពារគាត់ក្រសួងក៏អញ្ចឹងដែរលោកក៏មានវិធានការក្នុងការជួយការពារដែរព្រមតែសិល្បៈករណីនេះជាស្នោឬខ្ញុំនិយាយអញ្ចឹងគាត់រូបរាងស្អាតនឹងជាចំណៃភ្នែកជាចំណៃនៃការតាមប្រមាញ់របស់អ្នកមានអំណាចមានលុយហើយប៉ុន្តែខ្លួនគាត់គឺខ្លួនគាត់ត្រូវចេះរក្សាតម្លៃខ្លួនគាត់កុំសម្លឹងកុំរកថារកអាភិបលោកលុនណាចាឲ្យឆ្ងាយដល់ភិបលោកលុនត្រូវឲ្យមានបរិសុទ្ធសិល្បៈដែរថាចិត្តបរិសុទ្ធទាំងបរិសុទ្ធទាំងកាយបរិសុទ្ធទាំងចិត្តក្នុងសិល្បៈគឺគាត់ជាគាត់ហើយតែបញ្ហាទាំងអស់នេះបាទបាទអរគុណលោកសុខម៉ាចដែលហេតុថាពេលវេលាខ្លីណាស់តែខ្ញុំសូមអរគុណលោកសុខម៉ាចសុខម៉ាចតែប៉ុណ្ណេះក៏ប៉ុន្តែនៅនីតិចុងក្រោយសល់2នាទីចុងក្រោយនេះអ្នកស្រីតាតម៉ារីណាតើអ្នកស្រីអាចមានផ្ដាល់ដំបូលមានបែបណាដែរទេដល់សិល្បករសិល្បការនីជាពិសេសក្មេងៗដែលកំពុងតែតារាកំពុងតែរះមួយចំនួនហើយដោយលោកសុខម៉ាចមានប្រសាសន៍យ៉ាងជួនកាលពិបាកទប់ទល់នឹងមិត្តភ័ក្តិរបស់ខ្លួនគេមានឡានគេមានលុយគេមានអីជាដើមហ្នឹងតើអាចជួយពន្យល់គាត់បែបណាដែរទេដើម្បីកុំឲ្យគាត់លង់ខ្លួនបាទខ្ញុំគ្រាន់តែនិយាយទៅថាធ្វើយ៉ាងណាក៏ដោយយើងជាអ្នកសិល្បៈយើងត្រូវជួយលើកស្ទួយកិត្តិយសប្រទេសកម្ពុជាយើងដើម្បីឲ្យសិល្បៈយើងមានឈ្មោះល្អទៅថ្ងៃអនាគតកុំធ្វើអំពើអ្វីដែលថាឲ្យសិល្បៈយើងអាប់អោនហើយឲ្យប្រជាជនអ្នកដែលគេគ្រប់គ្រងយើងហ្នឹងគាត់អាចវាយតម្លៃអ្នកសិល្បៈគឺអញ្ចេះមួយចុះមួយអញ្ចឹងហើយយើងត្រូវស្គាល់ពីតម្លៃរបស់ដែលមានតម្លៃរបស់ដែលមិនមានរបស់ដែលយើងយកមកមួយផ្លេតហ្នឹងវាគ្រាន់តែបានមួយមួយផ្លេតហ្នឹងហើយមិនថ្ងៃអនាគតនឹងស្អុយរលួយកុំឲ្យសោះកុំប្រព្រឹត្តកុំទទួលយករបស់ហ្នឹងយើងត្រូវទទួលយករបស់ណាដែលថែរក្សាវិស័យសិល្បៈខ្មែរយើងបានគង់វង្សទៅថ្ងៃអនាគតកុំទទួលយករបស់ណាដែលយើងទទួលបានហ្នឹងវាបានផលយើងមួយផ្លេតហ្នឹងគឺយើងមានបានផលមែនក៏ប៉ុន្តែថ្ងៃក្រោយវាមិនល្អសម្រាប់ចំពោះសិល្បៈយើងសិល្បៈខ្មែរយើងទៅថ្ងៃអនាគតកុំទទួលយកសោះខ្ញុំគ្រាន់តែសូមផ្ដាំប៉ុណ្ណឹងហើយត្រូវជួយលើកស្ទួយវិស័យសិល្បៈខ្មែរយើងទៅថ្ងៃអនាគតហើយយើងជាតារាជាកូនជំនាន់ក្រោយជួយលើកស្ទួយកិត្តិយសវិស័យសិល្បៈខ្មែរយើងទៅថ្ងៃអនាគតបាទសូមអរគុណអ្នកស្រីតាតម៉ារីណាសូមអរគុណលោកសុសម៉ាចដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនារីត្រីនេះបាទហើយម៉ោងពេលក៏ដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមអរគុណលោកអ្នកនាងកញ្ញាទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីផ្សាយហើយនឹងតាមដានស្ដាប់ការផ្សាយរបស់យើងបាទខ្ញុំបាទសូមអរគុណលោកវាគ្មិនទាំងពីរនិងសូមជម្រាបលាទៅត្រឹមនេះចាជម្រាបលា
លោកនាងកញ្ញាប្រិមិត្តដែលស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់ VTV Asia Series សម្រាប់រាត្រីថ្ងៃសុក្រនេះចប់តែត្រឹមនេះខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារនៃ VTV និងទូរទស្សន៍ Asia Series សូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី